យើងដល់ចាប់ដើមសិក្សាហើយបងគឺសិក្សាព្រោះនិមិត្តក្នុងលំហរបស់យើងណាគឺកណនីផលគុណស្កាឡែបាទកណនីផលគុណស្កាឡែបងប្អូនការកណនីផលគុណស្កាឡែគឺពាក់ព័ន្ធជាមួយនឹងស្កាឡែតាក់ទងជាមួយនឹងកូអដនីអញ្ចឹងគេប្រើមុនបងប្អូនដឹងថាប្រើមុនអីទេបាទគឺ x prime គឺ x គុណនឹង x prime បូកនឹង y គុណ y prime បូក z គុណនឹង z អី z prime មែនទេបាទអូខេអញ្ចឹងគូសេរូបមុនបាទអញ្ចឹងបងប្អូននេះគេប្រើតាមរូបមុននេះបងប្អូនតាមរូបមុនបាទផលគុណ scalar ដែលតាក់ទងនឹង coordinate គឺគេប្រើរូបមុននេះបងប្អូនបាទ x គុណនឹង x prime y គុណ y prime បូក z គុណនឹង z អីបាទ z prime មានន័យថា axis គុណ axisordinate គុណ ordinate កូនគុណមួយកូនយល់ទេបងណាតែបើយើងបាត់អសណាមួយអានេះបាត់អស K ហ្នឹងអញ្ចឹងបានន័យថាពីមុខ K ហ្នឹងចេញ A0 មែនទេហ្នឹងហើយអញ្ចឹងបងប្អូនមើលណាបាទអញ្ចឹងគេឲ្យយើងកណនីឃើញណាអុយស្កាឡែវេអញ្ចឹងអុយបាទអញ្ចឹងគេឲ្យយើងរកមើលដំបូងនេះគឺអុយស្កាឡែវេបាទបងប្អូនមកតើ x យើងជារណានេះអានេះប៉ុននេះគឺ x ហ្នឹងគឺបានន័យថា1បូកឬ3ហ្នឹងគឺ1បូកឬ2ហ្នឹងគឺជា x គុណជាមួយ x prime អញ្ចឹង x prime បានន័យថាអានេះគឺ x អានេះគឺ x prime អុយស្កាឡែវេនេះអុយស្កាឡែវេអញ្ចឹងនេះ x នេះ x prime អញ្ចឹងមានន័យថា1ដកអី1ដកឬ2មែនទេបានបូកនឹង y បងប្អូន y នេះហ្មងឬ3មែនទេបាទ y វាឬ3ប៉ុន្តែ y អានេះមាន y អត់អត់មានទេមែនទេគឺអត់មាន j ប៉ុណ្ណឹងមានតែ a ហើយ k បណ្ដោយអញ្ចឹងអត់មាន j ទេឯកតា j អត់មានបានន័យថាគេគុណមួយអីគុណមួយ0បាទបងប្អូនគឺគេគុណមួយ0ណាហ្នឹងហើយដល់ពេលឥឡូវមាន k អត់អត់អញ្ចឹងមានន័យថា0គុណជាមួយនឹងអាក្រោមពីមុខ k នេះដកបានដក1អញ្ចឹងបងប្អូនគុណនឹងដកបានបាទដក1យល់អត់ហ្នឹងហើយអញ្ចឹងមានន័យថាបាត់ឯកតាណាមេគុណរបស់វាគឺ0ឥឡូវនេះឯកតា k គឺអត់មានទេគឺ0ហើយដល់ពេលអាក្រោមនេះមកឯកតាខេគឺដក1អញ្ចឹងគឺដក1យល់ណាហ្នឹងហើយចិត្តបាត់អាណាគឺនឹង0អញ្ចឹងបងប្អូនអានេះគុណទៅ0មកដែរអស់ពាក្យខ្លាយនេះណាបងប្អូនបាទ0គុណដក1ឬ3គុណ0គឺអលីបាទគឺ0ណាវា0អញ្ចឹងទោះថាទៅសល់អីគេបាននេះទៅសល់ប្រទៀតនៅសល់ a គូ b ទៅតា a ដល់ b ស្មើនឹង a ការ៉េដោយគេដល់ b ការ៉េបងប្អូនយល់ទេប៉ុណ្ណឹងគឺ a គូ b ទៅតា a ដល់ b ស្មើ a ការ៉េដល់ b ការ៉េមកគុណលៀនដកហត់ទេព្រោះអានឹងគឺវាចូលរូបមន្តអីគេចូលរូបមន្ត a ការ៉េដោយគេបាទដល់ b ការ៉េយល់អត់អញ្ចឹងបងប្អូនអាចទិញតាត់គេបានហើយ1ការ៉េបាន1ឬ2លើជាការ៉េសល់2 1ដល់2សល់តបានបាទល្អបងប្អូនបាទល្អគឺសល់ដល់1នេះចប់បាត់ហើយឃើញអត់ចប់បាត់ហើយចុះអុយអត់ទៅវេស្កាឡែជាមួយនឹងដប់ទៅវេណាវេស្កាឡែមួយដប់ទៅវេចាំបងប្អូនតតទៀតញ៉ាលេខបងមួយទៀត v scalar នឹង w អញ្ចឹងស្មើនឹងតចាប់ដើមមកក្រុមឃើញច្បាស់អត់នឹងជួយមើលបងអញ្ចឹងមានន័យថា v scalar នឹង w អញ្ចឹង v បងប្អូនហ្មង v បង1.2បាទនេះ1ដល់2បាទដល់ពេល w w ពីមុខនេះមាន j អត់មានអត់អត់មានអត់ទៅមានអាយអត់អត់មានទេមែនទេអញ្ចឹងគុណជាមួយអី0គុំទៅចាំអាណាអត់មានគុណមួយ0បើនិយាយថាអាប៉ុណ្ណេះមុខអាយនេះគុណជាមួយនឹងអាមុខអាយ
ដែរពួកឯងគាត់មានបងសូនតែសូនណាបាទហើយបាទពោកនឹងបាទពោកនឹងនិយាយច្បាស់តោះមុខខេអានេះអត់អាចទៅមុខមុខជេអានេះមានជេអត់អត់ជេគឺអីសូនតានេះមុខជេទៀតមានជេអត់មានទេនេះមុខជេអាចយល់ផងឡើយមានមកយើងបាយយ៉ាងហ៎យ៉ាងអត់ឯងផងផងមុខជេនឹងមានបីគុណ3ហើយបូកជាមួយនឹងបាទឥឡូវនេះមុខខេមានម៉ាននេះដល់1បាទចុះនេះមុខខេមានម៉ានមាន1មែនទេអូខេចាំមានន័យថាកាលណាយើងបាត់ឯកតាណាមួយមេគុណនៃឯកតានោះស្មើអីបាទស្មើពីថាអូខេយល់ទេគឺសូន្យចាំអានេះគឺអីគេបាទសូន្យចុះនេះគេសូន្យឯចុះនេះដល់បាទបូកចេញអីដល់1គុណ1 1អញ្ចឹងមានន័យថាគេដកបានដក1អញ្ចឹងចម្លើយវាគេដក1បងប្អូនអញ្ចឹងបងប្អូនគួយកាត់សិនទៅតោះគួយកាត់តិចសិនមើលអុយស្កាឡេវេវេស្កាឡេដល់ទៅវេគឺគេធ្វើតាមរូបមន្តហ្នឹងណាបាទអញ្ចឹងណាអញ្ចឹងបងប្អូនអាចកាត់សិនកាត់សិនទៅដើម្បីលោកគ្រូមើលថាច្បាស់អត់អូខេច្បាស់ណាស់អញ្ចឹងតិចទៀតយើងនឹងចាប់ដើមបន្តទៀតបងប្អូនបាទអញ្ចឹងបងប្អូនកាត់សិនណាក៏ថាចាំលោកគ្រូចាប់ដើមបញ្យលអឺបញ្យលសំនួរបន្តគឺអុយកាលែជាមួយនឹងទុកទៅវិញបាទមកអញ្ចឹងលោកគ្រូទៅទៀតហ่ะបាទគឺអុយកាលែនឹងបាទទុកទៅវិញបងប្អូនមើលណាហ្នឹងហើយអញ្ចឹងខាត់លើតិចបើខាត់លើតិចឃើញអត់អាឃើញហ่ะអញ្ចឹងអុយកាលែមួយទុកទៅវិញអញ្ចឹងបងប្អូនមើលអុយអើអុយបងម៉ាក់អុយឯណាអុយអុយគឺមុខអាចគឺមួយមុខអីមួយបោឬពីរកាត់តែមួយដុំទៅវិញអានេះមានអាយអត់អត់មានអាយទេបែរទេបងនេះមានតែគេសោបាត់បោនឹងអុយនេះជេវាម៉ាក់ឬបីបាទឬបីប៉ុន្តែដុំទៅវិញនេះមានជេអត់មានដែរឬម៉ាក់3អូខេមានមានទៅបាទហើយបាទបោកនឹងបោកនឹងអានេះអានេះមានខេអត់អុយអត់មានទេមែនទេសូនហើយចឹងនេះខេហ្មងអូខេហ្មង1ចឹងបាននេះតែសូនគុណនឹងអីគុណនឹង1អេបាទអូខេចឹងយកមកអានេះមកដែរនេះស្រោចឹងនេះស្រោស្រោគុនគេមិនស្រោចឹងនៅសល់អីនេះនៅសល់3គុនឬ3ឬ3គុនឬ3ឃើញមែនឬ9ឬ9ចេញមកបានមែន3ចឹងមានន័យថាវាទៅជារឿង3ការ៉េហ្នឹងឯងចឹងរឿង3ការ៉េឃើញមែន3វាស្រួលមែនណានេះចម្លើយទៅ3ចឹងឯងអូរឿង3ការ៉េហ្នឹងបានន័យថារឿង3គុនឬ3ទៅរឿង3ការ៉េឬក៏រឿង9ហ្នឹងចឹងទៅចេញមកបាន3ចប់ហ្នឹងណាចាំបានយកចាក់ដើមបន្តខមកតចាក់ដើមធ្វើបន្តខនេះអុយកៅមក2លើ3អាយដកនឹង1លើ6ជេបូកនឹង1លើ2ខេទៀតបងប្អូនមើលបាទវេ1លើ2អាយដក2ជេបូក2លើ5ខេដូចទៅវិញស្មើនឹង i
ូជាមួយ AK បាទអានេះគេយកតែមេគុណវាមកប្រើមកឥឡូវនេះគេធ្វើបន្តទៀតមករត់ទៅបន្តទៀតអានេះម៉ាននេះមានអស់ហើយនេះនេះមានអស់ហើយអានេះមានមេគុណវាមួយដល់មេគុណអាយជេមានអត់អត់វាសូនដល់មេគុណខេម៉ានមួយយល់មិនដឹងណៃវត្តដកដកមួយចឹងយើងអាចធ្វើបានហ្នឹងមកតាមនឹងដែរមកគឺអុយស្កាលេអីបើយាយស្កាលេនេះជួយឲ្យយើងមូតិចស្មើហ្នឹងមកម៉ាន2លើ3ធ្វើគ្រូឲ្យមកទៀតណាគុណនឹងវេ1លើ1លើ2បានបូកនឹងដកទៀត1លើ6ចឹងហ៎ស្កាលេនេះម៉ានដក2ហើយបានបូកអានេះម៉ាន1លើ2អានេះម៉ាននេះ2លើ2លើ5អញ្ចឹងហ៎ចេះនេះ2លើ5អញ្ចឹងយើងមក2ញ៉ាំ2អស់លីងសល់ម៉ាន1លើ3ដកនេះដកនេះប៉ះមួយដកនេះចេញអីចេញបូកហើយអា6សម្រួលនឹង2នេះសល់1លើអីដែរមូល3ដែរអញ្ចឹងហ៎ឯ2ចំនួន2នេះសល់បូកម៉ានបូក1លើ5ហ្នឹងអញ្ចឹងបងអូនគេបាយរួមម៉ានគេបាយរួម15គេយក3គុណ5អញ្ចឹងអានេះត្រូវការម៉ាន5អញ្ចឹង5ម្ដង5អានេះត្រូវការ5ដែរ5ម្ដង5អានេះត្រូវការ5ឯអស់ឯងការ3អញ្ចឹង3ម្ដង3អញ្ចឹងឥឡូវសរុបមកឃើញម៉ានបាទគឺ13លើ10ម៉ាន15អញ្ចឹងអានឹងអុយមានន័យថាអុយស្កាលេមួយអីស្កាលេមួយវេនេះអូនអូនចាំហើយអញ្ចឹងយើងអាចរកអីទៀតមកវេស្កាលេនឹងអីទុកទៅវេយល់ទេនេះរកមកហ្នឹងមកទៅពេលណានោះហៅឡើងមកហៅឡើងធ្វើនេះអុយស្កាលេទៅទៅវេមើលអណាអុយអណាវេវេស្កាលេទៅវេអណាវេនេះវេនេះចេះគេទៅវេយល់ទេចឹងយក2នេះស្កាលេគ្នាយល់ទេនេះហើយមើលទៀតអុយស្កាលេគេទៅវេអាលើវេស្កាលេទៅវេក្រោមវេស្កាលេទៅវេមកឡើងឡើងពីនេះបាទអឺមកហើយនេះអូច្បាស់អានឹងគេយកនេះអីកបចំនេះនេះគេយកនឹងមកធ្វើយល់ទេគេយកនឹងមកធ្វើហ្នឹងគេយកនឹងមកធ្វើតាមកហ្នឹងហើយចឹងបងបងម៉ៃអូនឡាននេះយកអុយស្កាលេទៅទៅយកអានេះគុណអានេះយានីកូនមួយឯងសោដល់ពេលអានីកូនណែមែនអត់ហើយបោកមកអស់ស្អាតស្អាតចឹងមកណាហើយបោកមកចប់ហើយគឺចូលដល់6ស្រី1គឺចូលដល់អរិយអបតចឹងអបតនេះគឺអុយស្កាវែនទៅវេបាទចឹងអូនត្រៀមខ្លួនណាហើយសេះអសរចំដុំណែអស់លឿនចាំវែកក្រោយចាំអូនផ្សេងទៀតឡើងបកគុំគុំមកសេះស្អាតមកមក1លើ2ប
អញ្ចឹងជាសមាមិនលេខ2ហ្អាយនោះរកប៉ាដាក់ស្រួលមើលហ្នឹងហើយមួយលេខ2បាទហើយដាក់ពុកចោះក្រោយមកដល់ដល់គុណនឹង1អីទៀតក2ដាក់ពុកចោះអឺគេស្អាតមើលកាមេរ៉ាហ្នឹងអូខេហើយគុណម៉ានអត់មានអញ្ចឹងចេះអត់មានអញ្ចឹងម៉ានសូននេះអឺបូកអីបូកតែសេះឲ្យច្បាស់សញ្ញាលេខពោបូកមិន2លេខ5គុណអីគុណ1កណេះថ្ងៃចាក់ទុតតមកទៅម៉ានមួយលេខ2អឺនោះសូនហើយមិនដាក់ទេមែនទេឲ្យបូកម៉ាន2លេខ5កណ្ដាលចេញអីកណ្ដាលសេះសូនណេះអឺចាក់ទុតតទៅវាបាយរួមម៉ាន10ទីរបាយវែងមកគុំបែងមក5បូកម៉ាន4ពី2ដក4ណែឃើញម៉ានស្រួលបានអត់តោះបត់ចេញអាទៀតដៃបងមិនមកមកបត់ត្រេកឲ្យចំគាត់ហ្នឹងថ្ងៃនេះចំហ៎អាអ៊ីនចប់ហ៎ចំណាឡើងអាយដល់ឡើងលឿនយ៉ាត់ខោនេះគុណ1ហើយអានេះដកគុណអត់ដាក់គុណចោមកឲ្យតែដកទៅដាក់គុណចោមួយលើ6គុណសូនដកមកដកមួយលើ6ដកនឹងដៃវែងគុណនឹងសូនគាត់មានទេនេះអើហើយបងថ្ងៃមូល2ឲ្យតែបាក់ឯកតាណាឯកតានឹងសូនហ្នឹងយល់ទេស្អីក៏បាក់យល់គុណ1គុណ1នេះយល់ទេហើយឯកតាជេនេះបាក់ឯកគុណសូនតាំងឃើញមក2លើ3អឺបងនឹងសូននេះកណ្ដាលមូល2អត់មានដៃរួមបាន1ហើយក្បែងមក4 3បងបុក3ឃើញមែនទេយើងអល់ហើយអាទៀតដៃបន1 Everybody look at ស៊ីមីអ្ហីណាយកមកនេះបានមកវិញណាស៊ីមីស៊ីមីស៊ីមីមើលខ្ញុំនឹងបានមកវិញណាបាទស្រីចំចំហ្នឹងមើលនេះហ្នឹងអានេះជាមួយអាចេអាចេអត់មានអីគេសូនហិតតាវាសូនញ៉ាក់ដងដាក់ច្បាស់ហើយបូក5នេះកលាហិតកូននឹងនេះម៉ា1នេះដាក់ចឹងមកហើយបត់ដាក់1ដាក់ចឹងមកទៅទេខត់ទៅលើតិចទៀតដាក់តែមិនឲ្យស្មើនឹងរបាលលើអញ្ចឹងហើយយើងទូទាត់បានអានេះចេញអីអានេះចេញសូនអញ្ចឹងកលាគុណ1កលា2លើ3គុណនឹង1គឺ2លើ3ហើយតម្រូវគេបាយមកគេបាយរួម3ហើយ2គេបាយរួមម៉ា6មែនទេគុណស្វាយមកពី2ដង4 3ម្ដង3 4 + 3 7 7លើ6ងាប់ទៅបបាក់ខ្លាំងណាស់បើមិនទេ4 + 3 7ហើយ7លើ6ស្រួលអត់បានទេយល់ទេថ្ងៃទៀតមកទៀតពើមកថ្ងៃអូអុយហើយបានលោកគ្រូដាក់ហុំបងឲ្យធ្វើនេះកោមកធ្វើបណ្ណានេះអុយ
ពីជេបូបីខេណែបើគេដាក់ចិត្តក៏ចឹងទៅណែអត់ដល់ទៅវិញវិញដាក់ដាមកស្មើនឹងអាចម្ដងលបីជេដកពីខេណែដាក់ចឹងមកអានេះបាត់អាយបាត់អាយមានតែសូនណាចឹងកេនីអុយស្កាលែនដល់ទៅវិញអុយស្កាលែនវិញដាក់ដូចធានដើមដាក់ខ្ញុំវិញហើយបន្តមកទៀតនោះវិញស្កាលែនដល់ទៅវិញហើយនឹងអុយស្កាលែនដល់ទៅវិញបាទមកធ្វើកណ្ដាលនេះបងណាស់ហើយនោះបាទរកអោមួយពីរបីអេតើនេះធ្វើឡើងបើមកចាំបានធ្វើមកនេះអត់ខ្វើគ្មានចេះទេហាក់គាត់ថាកត់ឲ្យចប់ហើយចាប់ដើមធ្វើកុំគួយលេងលេបឡប់លេបឡប់អត់ចាប់ទៀតឡើយហើយលឿនអាចនិយាយពីលេះវិញរាប់រយចំពុះលេះមិនបាច់និយាយច្រើនទេគួរឲ្យកត់កោតើគាត់មកធ្វើទៅរឿងវាមានតែប៉ុណ្ណឹងមិនបាច់យកលេះទេតែលះច្រើនពេកទៅអត់ចេះហើយម៉ានាទីអ្ហ18ណា18ខ្ញុំធ្វើបានលោណាចុះថ្ងៃនេះគឺយើងរៀនអីគេរៀនអីគេយ៉ាដឹងថារៀនអីអ្ហារៀននឹងរៀនឲ្យយល់តិចច្រើនមិនឲ្យបានគេថាម៉េចតក់តក់បិញបំពង់បំពង់ណាអើឆុងឆុងទៅទេស្អាតយល់ទេអើអីមេតាធ្វើយល់យល់ធ្វើមើលបងឆែកផៅដល់ហ៎អូខេបាទអរគុណច្រើនខ្ញុំហេងបរិយជាគ្រូបង្វឹកកណិតសាស្ត្រនៃវិទ្យាល័យជាស៊ីនតមកបាទសូមអរគុណចាក់ដាច់